បាទជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានអ្វីពិសេសដែលមកប្រាប់បងប្អូនតាក់ទងទៅនឹងការតាក់ទងទៅនឹងរបស់ប្រើប្រាស់ក្នុងការ live អញ្ចឹងណាហ្នឹងហើយនេះខ្ញុំក៏សូមអរគុណច្រើនដល់បងប្រុសចំនួនមួយដែលគាត់ថាខ្ញុំធ្វើ YouTube បើសិនបើមាន Subscribe 500ឡើងគឺគាត់នឹងទិញរបស់ប្រើប្រាស់ឲ្យក៏ដូចជា microphone កំពុងតែនិយាយនេះគឺគាត់ជួយថាគាត់ទិញឲ្យណាប៉ុន្តែតែយកបំពេញមិញហ្នឹងគាត់ថាចេះគាត់ថាបើសិនបើជារោគម៉ោងបាន500ឡើងគឺគាត់ឲ្យទឹកប្រាក់របស់ខ្ញុំប៉ុន្តែមិនមែនថាឲ្យទៅរាប់$100អញ្ចឹងទេគាត់ឲ្យរបៀបថាគាត់គង់លើកម្លាំងចិត្តដល់ខ្ញុំណាអញ្ចឹងបើសិនបើខ្ញុំរកបាន500ឡើងមួយញូក៏ដូចជា500ម៉ោងឡើងគឺគាត់នឹងគាត់គង់ជាថវិកាមកឲ្យខ្ញុំដើម្បីលើកទឹកចិត្តអញ្ចឹងថ្ងៃនេះខ្ញុំមានការសប្បាយរីករាយណាស់ដែលហើយក៏សូមអរគុណទៅដល់បងប្រុសដែលជួយជា microphone របស់ខ្ញុំតាមតែពាក្យបងសន្យាអញ្ចឹងឥឡូវថ្ងៃនេះខ្ញុំជួយថាក្នុងការ live របស់យើងបើសិនជាយើងអត់មានរបស់គ្រប់គ្រាន់ក៏ដូចជាការធ្វើវីដេអូទៅវាមានបញ្ហាអីហ្នឹងគឺដោយសារមកពីយើងអត់មានរបស់ជួយថារបស់ប្រើប្រាស់គ្រប់គ្រាន់ក្នុងការ live វីដេអូប៉ុន្តែខ្ញុំឃើញបងប្អូនមួយចំនួនណាគាត់ធ្វើវីដេអូគាត់ប្រឹងនិយាយគាត់ដាក់ទៅដងកាមេរ៉ាហើយគាត់ប្រឹងនិយាយជំទាលកោកឮទៅដល់គេបើអញ្ចឹងវាអានឹងវាប៉ះពាល់ទៅដល់ដូចថាប៉ះពាល់ដល់គេផ្សេងអីក៏ដូចជាគេកំពុងតែដេកអញ្ចឹងណាហើយបើសិនបើជាគេកំពុងតែដេកហើយយើងពេល live ម្ដងតែពេលគេភ្ញាក់មកគេជេរចុយវាយជេរតែក្នុងការប្រើរបស់នេះគឺវាមានគុណសម្បត្តិច្រើនចង់និយាយថាគុណសម្បត្តិណាបងប្អូនដឹងហើយយើងចង់ដាក់កាមេរ៉ាឆ្ងាយក៏វាមិនមែនជាបញ្ហាដែរព្រោះអាខ្សែនឹងប្រហែលវែងណាខ្សែហ្នឹងណាអញ្ចឹងអាហ្នឹងវាចង់និយាយថាងាយស្រួលប្រើទេគេដូចថានេះវាមានអាដុំនេះបើកបិទបើកអញ្ចឹងណាបិទបើកហើយគេដាក់ថ្មដែរប៉ុន្តែខ្ញុំអត់ដាក់ចាំមើលវាលឺអត់អញ្ចឹងបើសិនជាអានេះខ្ញុំធ្វើតេស្តកាមេរ៉ាខ្ញុំទេខ្ញុំធ្វើតេស្តថាខ្ញុំនិយាយលឺអត់ពីចង្ងាយហ្នឹងខ្ញុំដាក់ចង្ងាយហ្នឹងប្រហែលជា1ម៉ែត្រហើយខ្ញុំនិយាយខ្សឹបទេខ្ញុំអត់និយាយខ្លាំងដូចមុនទេចាំមើលថាវានឹងមានសំឡេងល្អជាងឲ្យយើងជំទាលដូចពីមុនអីអញ្ចឹងណាសង្ឃឹមថាវានឹងល្អប្រសើរក្នុងការសំឡេងដែលចូលនៅក្នុងវីដេអូរបស់យើងអញ្ចឹងណាអញ្ចឹងវាងាយស្រួលក្នុងការយើងធ្វើវីដេអូនីមួយក៏ដូចជាយើង live លក់ផលិតផលអីអញ្ចឹងណាដែលនេះជាខ្ញុំទិញមកនេះខ្ញុំមើលចង់និយាយថាខ្ញុំមើលបងប្អូនដែលគាត់ live ខ្ញុំឃើញគាត់ដាក់ក៏ដូចជារបៀបដាក់នៅក្នុងនេះរបៀបដាក់គេគៀបនៅក្នុងអាវយើងហ្នឹងក៏បានអីអញ្ចឹងណាហើយគេមានអាឌុយស្អីគេទេដតអាហ្នឹងប្រហែលជាដតអំភ្លីនេះឌុយនេះប្រហែលជាដតអំភ្លីក៏មិនដឹងហើយនេះខ្ញុំទិញមកនេះម៉ានេះអូខេនេះអញ្ចឹងសង្ឃឹមថាបងប្អូនប្រើផលិតផលនឹងទាំងអស់ខ្ញុំឃើញជនជាតិគេប្រើដែរនេះប៊ូយ៉ានេះប៊ូយ៉ានេះអូខេប៊ូយ៉ាអញ្ចឹងអាហ្នឹងល្បីដែរតែម៉ាហ្នឹងមិនថ្លៃទេបងគាត់ថាមិនថ្លៃទេបងប្រុសខ្ញុំគាត់ទិញជាកាដូរបស់ខ្ញុំណាអញ្ចឹងយើងងាយស្រួលអត់ដូចជំទាលដូចលើកមុនទេលើកមុនជំទាលម៉ែជំទាលមែនតើណាខ្លាចអាសំឡេងយើងហ្នឹងវាអត់ចូលនៅក្នុងវីដេអូរបស់យើងអញ្ចឹងយើងខំប្រឹងជំទាលយកទៅមែនតើអញ្ចឹងហ្នឹងហើយបងប្អូនសង្ឃឹមថាបងប្អូននឹងទិញដូចជារូបខ្ញុំ
ប៉ុន្តែខ្ញុំអត់ទិញទេណាខ្ញុំមានរង្វាន់ពីបង500ឡើង500 subscribe ឡើងគាត់នឹងឧបត្ថម្ភ microphone ឲ្យនិយាយយើងចង់និយាយទៅណាយើងក៏និយាយចង្ងាយណាក៏លឺដែរអញ្ចឹងណាអញ្ចឹងក៏សូមអរគុណបងប្រុសដែលអត់ក្បត់ពាក្យសន្យាមកដល់ខ្ញុំអញ្ចឹងសង្ឃឹមថាមាន500ម៉ោងឡើងសង្ឃឹមថាបានលុយដូចបំណងដូចលើកហ្នឹងដែរអូខេអរគុណច្រើនបងប្រុសអញ្ចឹងក៏សូមអរគុណទៅដល់ប្រិយមិត្តក៏ដូចជា fan របស់ channel Sen Sloem KH ហ្នឹងទាំងអស់ហ្នឹងគឺសង្ឃឹមថាជួយញោឲ្យឡើងចង់និយាយថាខ្ញុំអត់ភ្លេចគុណបងទេគឺចង់និយាយថាបងប្អូនបើសិនជា comment មកខ្ញុំជួយតាម comment វិញដូចគ្នាខ្ញុំអត់ភ្លេចគុណទេបងអញ្ចឹងសង្ឃឹមថាបងនឹងយល់ក្នុងចំណុចហ្នឹងគឺអ្នកលេង YouTube ដូចគ្នាគឺយល់ចំណុចហ្នឹងគឺបានរៀនមកពីគ្រូតែមួយទេអូខេបងប្អូនអញ្ចឹងសង្ឃឹមថាបងប្អូននឹងជោគជ័យទាំងអស់គ្នានៅក្នុងឱកាសណាមួយអូខេអរគុណច្រើនខ្ញុំថ្ងៃហ្នឹងគឺធ្វើតេស្តនៅ microphone ដែលបងទិញមកឲ្យទេអញ្ចឹងនិយាយថាសង្ឃឹមថាបងប្អូននឹងប្រើប្រាស់ដូចខ្ញុំនឹងដែរអញ្ចឹងវាងាយស្រួលក្នុងការនិយាយអញ្ចឹងណាវាងាយស្រួលទេនេះចាំមើលខ្ញុំឲ្យអាដំហ្នឹងដតពីខ្សែទូរស័ព្ទមកកន្លែងអាខ្សែកន្លែងយើងដាក់កាសស្ដាប់ពីទូរស័ព្ទមកយើងមិនមានកន្លែងកាសដាក់ស្ដាប់ដតដូចហ្នឹងគឺវាមានដូចគ្នាអញ្ចឹងយើងដតពីនោះមកជាខ្សែរហូតវាអត់មានអីទេវាសិតតែខ្សែហើយវាមានដុំតែមួយហ្នឹងនេះដុំនេះប៉ុណ្ណាដុំប៉ុណ្ណាវាមានតែមួយហ្នឹងអញ្ចឹងសង្ឃឹមថាបងប្អូនប្រើទាំងអស់គ្នាក្នុងការងារស្រួលមិនបាច់ជំទាវដូចលើកមុនអញ្ចឹងណាព្រោះយើងមានរបស់និយាយឲ្យចូលនៅក្នុងសលេងចូលនៅក្នុងកាមេរ៉ារបស់យើងអូខេសង្ឃឹមថាបងប្អូនទាំងអស់គ្នាហើយក៏សូមអរគុណបងប្អូនដែលគាំទ្រនៅ channel របស់ Sen Sloem KH នេះអូខេអរគុណច្រើនបាយបាយ